មួយ បាទខ្ញុំមកសុផាឡារីសូមមកអង្គកាយគ្រប់នឹងជម្រាបសួរពុកម៉ែបងប្អូនជាប្រវត្តិខ្មែរជាពិសេសបងប្អូនមិត្តភ័ក្តិដែលប្រើប្រព័ន្ធ Facebook ក៏ដូចជាអ៊ីនធឺណិតផ្សេងៗដែលបានទស្សនាក៏ដូចជាបានស្ដាប់នៅកម្មវិធីរបស់យើងខ្ញុំនីតិសិល្បៈសង្គ្រោះជាតិដែលសារថ្ងៃនេះជាចុងសប្តាហ៍យើងបានវិលត្រឡប់មកជួបបងប្អូនម្ដងទៀតសារជាថ្មីតាមការសន្យាហើយជារៀងរាល់សប្តាហ៍គឺយើងតែងតែយកបទចម្រៀងជាតិដែលនិពន្ធដោយបងប្អូនប្រជាពលរដ្ឋនៅឯនេះសមុទ្រក៏ដូចជានៅក្នុងប្រទេសក៏ជ្រាបដោយយុវជនយុវតីដែលស្នាជាតិនិងបងប្រុសបងស្រីបងប្អូនខ្មែរទាំងអស់ដែលគាត់គ្រប់គ្រងនិងស្រឡាញ់និងចាប់ដឹងចង់ចូលរួមជាមួយនឹងសង្គមជាតិចូលរួមជាមួយនឹងប្រទេសរបស់ខ្លួនដែលតែងតែផ្ញើបទចម្រៀងដល់កម្មវិធីរបស់យើងខ្ញុំអរគុណណាស់សម្រាប់បងប្អូនខ្មែរប្រជាពលរដ្ឋខ្មែរទាំងអស់ដែលតែងតែ comment ក៏ជាជួយ like ជួយ share កម្មវិធីនីតិសិល្បៈសង្គ្រោះជាតិដោយសារថ្ងៃនេះយើងមានកម្មវិធីមួយដែលផ្លែបន្តិចដោយខ្ញុំធ្វើពិធីករផ្ទាល់តែម្ដងជារៀងរាល់សប្តាហ៍គឺយើងបានជួបជាមួយលោកប៉ាវុធាត្រូវបើកឆាកប៉ុន្តែថ្ងៃខ្ញុំបើកឆាកនេះឯងទីទៀតយើងជួបជាមួយគាត់ដោយបទចម្រៀងរបស់លោកជំនួសខេមរ៉នអរគុណសូមរីករាយជាមួយខ្ញុំអរគុណបាទជំរាបសួរបាទអរគុណបងប្អូនជាប្រវត្តិខ្មែរឥឡូវនេះសូមបែបអារម្មណ៍បងប្អូនជួបជាមួយលោកប៉ាវុធាតែម្ដងអរគុណទេជំរាបសួរបាទជំរាបសួរបាទឥឡូវសប្បាយខ្ញុំសប្បាយខ្ញុំសប្បាយខ្ញុំធម្មតាប៉ុន្តែបើយើងគិតពីបញ្ហាប្រទេសជាតិនោះថាតែម្ហូបឆ្ងាញ់ក៏មិនសូវមានរសជាតិពេលវេលាដែលថតសប្បាយគឺយើងនៅតែមានថាមានអីមួយបារម្ភអត់ពេលដល់វត្តតាមពីរាំងស្អីឃើញពលជំនួសដៃទីជនរងគ្រោះមកខេត្តប្រែទៀតណារកខែគឺអត់មានបញ្ហាអីទាំងអស់ហើយហើយគឺយើងទៅជាបញ្ហារបស់យើងហើយបើទៅលេងខេត្តស្វាយរៀងទៅដល់គុំរោងទៅហើយគុំរោងវាហើយហ្នឹងបាទចប់ចានត្រីអីហ្នឹងជាប្រវត្តិទឹកភ្នែកអូតាមទឹកភ្នែកបានមកនិយាយទៅខ្ញុំអាយុ10ឆ្នាំជាងដីបតាខ្ញុំ10ហិកតាដែលនៅភូមិព្រៃកភេនគុំដងស្រុករមៀហៃខេត្តស្វាយរៀង10ហិកតាគឺត្រូវយួនហ្នឹងបានយករំកិលព្រំដែនរហូតដល់ដាំទៅអំពៅដាំទៅលងមីម្ដងគឺផ្ទះតែម្ដងពេលខ្ញុំអស់អីនិយាយយើងបបាក់មែនតើយើងប្តឹងទៅអាជ្ញាធរថាគេវាស់វែងណាមិនតាមផែនទីណាមិនហ្នឹងចប់នីការដំណោះស្រាយរបស់គាត់ប៉ុន្តែជាប្រកខ្មែរនេះមានតែឃើញថ្ងៃណាគាត់พูดទៅផ្នែកបាទថ្ងៃណាគាត់ពិបាកធ្វើការដល់ថៃដល់កូរ៉េណាខ្លះបានតែកូរ៉េក៏សំណាងណាថៃលួចទៅយើងណាទុកកូនទុកអីចោលនៅស្រុកក៏ពិបាកអញ្ចឹងហើយបានជាលោកចំណូលខេមរ៉ននៅប្រទេសញូហ្សេឡង់ហ្នឹងគាត់និពន្ធបទចម្រៀងមួយដែលមានន័យថាទុកទឹកភ្នែកមិនបានហើយចម្រៀងថ្ងៃនេះចំណងជើងទុកទឹកភ្នែកមិនបាននៅបទចម្រៀងរបស់គាត់បាទលោកជំនួសខេមរ៉នតើគាត់ជាអ្នកនិពន្ធផងគាត់អ្នកច្រៀងផងឬគេផងបាទគាត់អ្នកនិពន្ធផងគាត់តំណែងគាត់ពេលដែលគាត់ធ្វើការចំគាត់ពេលតំណែងរបស់គាត់គឺនៅចម្រៀងហ្នឹងហ្មងអារម្មណ៍គាត់គិតចិត្តគាត់និពន្ធបានចម្រៀងហ្នឹងដែលមានចំណងជើងថាទុកទឹកភ្នែកអត់បានហ្នឹងគឺថាដល់យើងស្ដាប់ទៅគឺគាត់នឹងចង់បង្ហាញថាអា7មករាដែលយួនគេថាមករំដោះខ្មែរណាអាហ្នឹងហើយដែលធ្វើឲ្យអាស្វាយរៀងហ្នឹងណាស្វាយរៀងភូមិដែនខ្មែរនៅស្វាយរៀងនៅព្រៃវែងនៅកំពង់ចាមដល់ណាគេចូលនៅនេះហ្នឹងណាហ្នឹងហើយគឺមកតាមតែ7មករាហ្នឹងគឺនាំតែមកបងតែប៉ុន្តែបើលើកម្រិតកាមេរ៉ាបើសិនជាគាត់នៅក្នុងស្រុកខ្មែរតែម្ដងណាបាទហើយគាត់ខ្លាំងជាងយើងទៀតយ៉ាងជាងយុវជនខ្លាំងតែស្ដាប់បើបានអនុវត្តនិពន្ធនិយាយចេញគាត់ជឿចាប់ពេលគាត់ចាប់គាត់មានអ្វីទេគឺតែមានតែការនិពន្ធបទចម្រៀងដើម្បីផ្ដោតអារម្មណ៍របស់គាត់បង្ហាញឲ្យបងប្អូនដឹងថាទឹកចិត្តខ្មែរដែលនៅសហរដ្ឋអាមេរិកនៅប្រទេសផ្សេងៗការប្រទេសរបស់ខ្លួនគឺចាប់មកអរគុណណាស់អញ្ចឹងតាមបទចម្រៀងតើបងមាន